់ក្រុមមហាសិទ្ធិរបស់ចិនព្យាយាមបែងចែកទ្រព្យសម្បត្តិរបស់ខ្លួនទៅក្នុងការវិនិយោគគូគូទាំងនេះវិញចំពីសេដ្ឋកិច្ចធ្លាក់ចុះស្រាស្រទុនជួបជុំបានយូរយោងតាមរបាយការណ៍ពីក្រុមហ៊ុនស្រាវជ្រាវនៃ Frank Barica ក្នុងពេលថ្មីៗនេះថាក្រុមអ្នកមានទ្រព្យសម្បត្តិស្លុកស្លាំរបស់ប្រទេសចិនដែលម្នាក់ៗមានទ្រព្យសម្បត្តិយ៉ាងតិច30លានដុល្លារត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើងជិត 50% ពីចំនួនជិត10ម៉ឺននាក់ក្នុងឆ្នាំ2024នេះដល់ចំនួនជាង14ម៉ឺននាក់នៅឆ្នាំ2028ខាងមុខប៉ុន្តែក្នុងពេលជាមួយគ្នានេះនៅពេលដែលសេដ្ឋកិច្ចរបស់ប្រទេសចិនកំពុងប្រឈមជាមួយនឹងកំណើនសេដ្ឋកិច្ចយឺតបំផុតរួមជាមួយវិបត្តិអចលនទ្រព្យនៅតែមិនទាន់អាចដោះស្រាយចេញផងនោះតែក្រុមមហាសិទ្ធិចិនទាំងនេះនឹងចាត់ចែងទុកដាក់ទ្រព្យសម្បត្តិរបស់ពួកគេទៅកាន់កន្លែងណាខ្លះបើតាមការចុះផ្សាយពីសារព័ត៌មាន CNBC បានបង្ហាញដឹងថាក្រុមមហាសិទ្ធិរបស់ប្រទេសចិនទាំងនោះកំពុងព្យាយាមបង្កើនការវិនិយោគរបស់ពួកគេទៅក្នុងទ្រព្យសកម្មអន្តរជាតិរួមទាំងការចាយលុយទៅលើការទិញអចលនទ្រព្យប្រណិតជាពិសេសទៅក្នុងទីក្រុងដែលមានទីផ្សារអចលនទ្រព្យលំដាប់ខ្ពស់ពូនៅក្នុងប្រទេសបើតាមរបាយការណ៍ដាច់ដោយឡែកមួយពីក្រុមហ៊ុនស្រាវជ្រាវ CBRE របស់ប្រទេសចិនបានបង្ហាញថាលំនៅឋានប្រណិតជាពិសេសនៅក្នុងទីក្រុងសៀងហៃបានក្លាយជាការវិនិយោគដ៏ល្អសម្រាប់មហាសិទ្ធិនិងក្រុមគ្រួសារអ្នកមានរបស់ចិនក្នុងរយៈពេលប្រមាណឆ្នាំថ្មីនេះដោយប្រតិបត្តិការលុបផ្ទះក្នុងតម្លៃអបបរមា 2.75 លានដុល្លារក្នុងទីក្រុងនេះបានក្លាយដល់ទៅ 38% គិតក្នុងត្រីមាសទី1ឆ្នាំ2024ទន្ទឹមនឹងនេះលោកនិកសៅនាយកប្រតិបត្តិនៃក្រុមហ៊ុនស្រាវជ្រាវ Haiwin International បានបង្ហាញដឹងទៀតថាក្រុមមហាសិទ្ធិរបស់ប្រទេសចិនក៏កំពុងព្យាយាមដាក់លុយវិនិយោគនៅក្នុងទ្រព្យសកម្មអន្តរជាតិដែលកំពុងរីកចម្រើននិងថែមទាំងព្យាយាមធ្វើចម្រោះកម្មកាវិនិយោគរបស់ខ្លួនផ្សេងទៀតដូចជាលើរបាយការណ៍អន្តរជាតិឯកជនបានរដ្ឋនាគាររបស់សារ៉ាមរិចនិងពីហ៊ុនទីផ្សារអភិវឌ្ឍជាដើមប្រភពដដែលនេះបានសង្កត់ធ្ងន់ទៀតថាការព្យាយាមបង្វែរទ្រព្យសម្បត្តិរបស់ក្រុមមហាសិទ្ធិចិនទៅកាន់កន្លែងផ្សេងៗដែលមានសុវត្ថិភាពជាងមុនជាពិសេសកន្លែងដែលមានហានិភ័យទាបដូចជារដ្ឋនាគារសារ៉ាមរិចគឺបានឆ្លុះបញ្ចាំងពីការត្រៀមខ្លួនរបស់ពួកគេដើម្បីទប់ស្កាត់ទៅនឹងបញ្ហាប្រឈមផ្សេងៗបន្ទាប់ពីបានជួបប្រទះនឹងការខាតបង់យ៉ាងច្រើនទាំងនៅក្នុងវិស័យអចលនទ្រព្យនិងទីផ្សារភាគហ៊ុនក្នុងស្រុកស្រាស្រទុនជួបជុំបានយូរ